បាទសួស្តីសម្រាប់ពុកម៉ែបងប្អូនដែលកំពុងស្វែងរកកូនកន្ធីពូជយកទៅចិញ្ចឹមពុកម៉ែបងប្អូនអាចទៅអ្នកតំណងមកខាងកសិដ្ឋានយើងខ្ញុំបានដែលមានទីតាំងស្ថិតនៅភូមិអំពិលឃុំសំរងយាស្រុកពួកខេត្តសៀមរាបអរគុណ